មានរយៈពេល3ថ្ងៃជំនួបកម្ពុជាលើកទី10នៃថ្នាក់ដឹកនាំក្រុមប្រទេសកោះប៉ាស៊ីហ្វិកហៅកាត់ថា PALM បានបិទបញ្ចប់ទៅនៅថ្ងៃប្រហ័សទី18កក្កដានៅទីក្រុងតូក្យូលោកនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida និងប្រមុខដឹកនាំនៃប្រទេសទាំង18ដែលជាសមាជិកវេទិកាកោះប៉ាស៊ីហ្វិកបានរួមគ្នាចេញសេចក្តីថ្លែងការណ៍រួមដែលមានខ្លឹមសារថាគេសូមប្រឆាំងដាច់ខាតទៅនឹងការប្រើប្រាស់កម្លាំងដើម្បីធ្វើឲ្យប្រែប្រួលដល់ Status Quo ដែលធ្លាប់បានរក្សាស្ថិរភាពសន្តិសុខនៃតំបន់ជាយូរមកហើយប្រមុខដឹកនាំនៃប្រទេសកូនកោះក្នុងមហាសមុទ្រប៉ាស៊ីហ្វិកបានប្រកាសថាគេសូមសន្យាថានឹងការពារឲ្យតំបន់អាស៊ីប៉ាស៊ីហ្វិកមានស្ថិរភាពនិងមានវឌ្ឍនភាពទន្ទឹមគ្នានេះគេបានលើកឡើងថាគេព្រួយបារម្ភណាស់ដែលឃើញការពង្រឹងសកម្មភាពយោធាកាន់តែសកម្មហើយសូមអំពាវនាវឲ្យមានការចូលរួមទទួលខុសត្រូវប្រកបដោយតម្លាភាពក្នុងការរក្សាការពារសន្តិភាពនិងសន្តិសុខនៅតំបន់នេះគូកសម្គាល់ថាទោះជាគេមិនបញ្ចេញចង្អល់ឈ្មោះឲ្យចំចំតែសេចក្តីថ្លែងការណ៍រួមរបស់ក្រុមប្រទេសប៉ាស៊ីហ្វិកនេះបានសម្ដៅទៅលើចិនយ៉ាងប្រកបក្រៅពីគម្រាមប្រើកម្លាំងទ័ពឡោមព័ទ្ធក្តោបក្តាប់យកតៃវ៉ាន់មកគ្រប់គ្រងចិនកំពុងតែពង្រឹងវត្តមានយោធាចល័តទ័ពយ៉ាងញឹកញាប់ក្នុងតំបន់សមុទ្រចិនខាងត្បូងនិងតំបន់ប៉ាស៊ីហ្វិកខាងត្បូងបន្ថែមពីនេះចិនបានប្រើយុទ្ធសាស្ត្រតាក់ទាញទិញទឹកចិត្តប្រទេសកូនកោះខ្លះដើម្បីអាចពង្រឹងវត្តមានយោធារបស់ខ្លួនជាក់ស្ដែងកាលពីឆ្នាំ2022ចិនបានចុះកតិកាសញ្ញាសន្តិសុខជាមួយកោះសាឡូមុនដោយសម្ងាត់មុននឹងត្រូវបែកធ្លាយគេឯងដឹងឮហើយស្របពេលដែលក្រុមប្រទេសកូនកោះប៉ាស៊ីហ្វិកជួបប្រជុំគ្នានៅទីក្រុងតូក្យូចិននិងរុស្ស៊ីបានបើកសមយុទ្ធយោធារួមគ្នានៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកដែលទើបតែបិទបញ្ចប់នៅថ្ងៃនេះដោយជំនួបកម្ពុជាដែរសេចក្តីថ្លែងការណ៍រួមនៃជំនួបកម្ពុជាប្រទេសកោះប៉ាស៊ីហ្វិកនៅទីក្រុងតូក្យូបានអំពាវនាវឲ្យគោរពសណ្ដាប់ធ្នាប់ផ្លូវសមុទ្រដែលសេរីបើកចំហជានិរន្តរភាពដោយផ្អែកទៅលើនីតិរដ្ឋនិងច្បាប់អន្តរជាតិបន្ថែមពីនេះប្រទេសកូនកោះក្នុងសមុទ្រប៉ាស៊ីហ្វិកបានសន្យាថានឹងពង្រឹងការសហការគ្នាក្នុងវិស័យការពារជាតិតាមរយៈការអនុញ្ញាតឲ្យមានការចូលចតរបស់យន្តហោះក៏ដូចជានាវានៃកងកម្លាំងស្វ័យការពាររបស់ជប៉ុនសូមបញ្ជាក់ថាដោយមានការជួយគាំទ្រពីអាមេរិកជប៉ុនកំពុងតែព្យាយាមដើរតួនាទីដើម្បីការពារស្ថិរភាពតំបន់អាស៊ីប៉ាស៊ីហ្វិកតាមរយៈការពង្រឹងសម្ព័ន្ធភាពសហប្រតិបត្តិការកងទ័ពនៅក្នុងតំបន់នេះជប៉ុនមានអត្ថប្រយោជន៍ដែលតំបន់នេះត្រូវមានស្ថិរភាពព្រោះនាវាដឹកទំនិញនាំចេញនិងនាំចូលទៅជប៉ុនទូយ៉ាងដូចជាទំនិញថាមពលប្រេងនិងហ្គាសជាដើមដែលសំខាន់បំផុតសម្រាប់ជប៉ុនគឺឆ្លងកាត់តំបន់នេះបន្ថែមពីនេះតំបន់នេះគឺជាតំបន់នេសាទដ៏សំខាន់របស់ជប៉ុនថ្លែងទៅកាន់អ្នកកាសែតក្រោយចប់ជំនួបកម្ពុជានៅទីក្រុងតូក្យូលោកនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida បានលើកឡើងថាបរិបទបច្ចុប្បន្ននៃតំបន់អាស៊ីប៉ាស៊ីហ្វិកបានប្រែប្រួលខ្លាំងណាស់បើប្រៀបធៀបទៅកាលពីជំនួបកម្ពុជាលើកទី1ពលគឺជប៉ុនក៏ដូចជាប្រទេសកូនកោះទាំងអស់នៅតំបន់ប៉ាស៊ីហ្វិកកំពុងតែប្រឈមនឹងបញ្ហាស្មុគស្មាញដែលត្រូវជំនះដោះស្រាយដើម្បីរក្សាតំបន់នេះឲ្យមានស្ថិរភាពតទៅទៀត។